នេះជាទីតាំងរបស់វាបើឯងធ្វើការងារបានជោគជ័យខ្ញុំនឹងគុណលុយឯងជាពីរ កំភៃទុកចិត្តលើពួកយើងចុះតោះ មីជូរីនឹងឯងងំមិនខានទេ ឈប់សិននេះយើងធ្វើមកជើមកចិត្តចុះពីនឹងយកអត់ដល់ផ្លូវចេញឃើញផង យើងប្រហែលជាត្រូវស្នាក់នៅក្នុងព្រៃនេះហើយមើលទៅ មានតែអញ្ចឹងទេ អាយ៉ាទីបំផុតរកឃើញហើយ ហត់ដល់ហើយ តោះជួយយើងឆាប់ទៅវិញទៅ យើងសម្រាប់នៅទីនេះហើយព្រោះមានទឹកជ្រោះនៅក្បែរនេះ អូខេសារៈនៅទីនេះហើយចឹង អញ្ចឹងខ្ញុំទៅនោះបន្តិចសិន សង្ឃឹមថាស្អែកនឹងរកផ្លូវចេញឃើញចោះខ្ញុំចង់ទៅផ្ទះវិញ តាឯងមិនគិតថាវាសាហាវពេកទេ អត់ទេចង់អ្នកណាប្រើឲ្យវាដណ្ដើមក្តីស្រឡាញ់ប៉ាម៉ាក់ចេញពីយើងធ្វើអី អូយមកខាំដល់នៅក្នុងព្រៃនេះមិនក៏មកច្រើនម៉េះបែធ្វើស្អីហ្នឹង យកទៅជុំបន្តិចធ្លាក់ទឹកសន្សើមនាងឯងនឹងរងា បើឯងឲ្យកសែងនឹងមកយើងចុះឯងហ៎បានអីទៅដល់ផង មិនអីទេ អឺយើងអរគុណឯងឯងចឹង នេះយប់ហើយបងប្រុសនិងបងយារីមិនទាន់មកវិញទៀតទេ តិចពួកគេមានរឿងអីទៅ ឯងកុំកើអាក្រក់ពេក ប្រហែលជាពួកគេវង្វេងក្នុងព្រៃហើយមើលទៅ បើអញ្ចឹងធ្វើមិនទៅ ប្រាក់សិនទៅស្អែកចាំទៅរកពួកគេ អញ្ចឹងក៏ធ្វើតាមសិស្សបងចុះតោះយើងទៅគេង តោះស្នាប់ចិត្ត អើឈប់សិនមកនេះយើងត្រូវដើរដល់ពេលណាហើយ ទ្រាំសិនទៅប្រហែលជាដល់ផ្លូវចេញហើយ តែខ្ញុំឈឺជើងណា បើអញ្ចឹងយើងសម្រាប់សិនទៅសម្រាប់ទីនេះហើយខ្ញុំទៅនោះសិន អឺឆាប់មកវិញផងឯង បាទ ជូរីហួរ ជូរី អាហូអាជូរី ជូរីឯងលើយើងហើយអត់ ខ្ញុំគិតថាយើងបំបីគ្នាដើររត់ទៅ មានតែអញ្ចឹងហើយទៅឆាប់រកឃើញ បើអញ្ចឹងសូសេទៅជាមួយបង មិនបានខ្ញុំត្រូវទៅមួយលោក ក៏ដើម្បីសុខភាពនោះអី ទៅជាមួយលោកទៅមិនមានសុវត្ថិភាពសម្រាប់ខ្ញុំ អើឯងទៅមួយបងសិនទៅយើងចង់ទៅមួយបងគេអាតោះបង អេ ឆេឆេមើលវាធ្វើ មក ទៅក៏ទៅដែរ មកហើយចូលឡើងវិញដល់យឺននោះយើង បងមិននឹងដូចឯងទៅជើងខ្លីទេតែលឿននោះលឿន បត់ថែណាជើងខ្លី ថាឲ្យក្មេងនោះអី ឆោះជុំជាមួយបងឯង អេចាំបងផង អេអាប៉ានៅទៅយូរម៉េះអូតិចគេទុកអញចោលនៅក្នុងព្រៃម្នាក់ឯងហ៎ឆ្មើហែងអាហួអាមិនចង្រៃជាមួយតែឯងរកផ្លូវចេញឃើញហ្នឹងមកបាយមិនខានទេនៅមិននៅមកទុកអញចោល អាយ៉ានៅទីនេះសោះ ចំអាបីក្បាលនេះជាណាគេ ពួកយើងជឿណាវាមិនសំខាន់ទេដឹងត្រឹមថាពួកយើងមកយកជីវិតនាងទៅបានហើយ តែមកយកជីវិតស៊ូស៊ូមកជីវិតហែងទៅនៅអញប្រហែលលានជីវិតទៅអត់មកទៀតធ្វើដូចឯងនឹងជាពាក្យហែងចុះជាអាមុខដូចជាឆ្លូញនេះ យ៉ាឆ្នះរបស់គេ មកគុំទៅប៉ែច្រើនពេកបើថាចង់ចាត់ការមកចូលមកអញតឲ្យពីរ សូសេដើរមួយមួយប្រយ័ត្នដួលណា ដឹងហើយខ្ញុំមិនក្មេងណាអាយ៉ា ប្រយ័ត្ន អាសែន អាហួ សោះច្បងឯណាជូរី ជូរីឈឺជើងទៅខ្ញុំឲ្យនាងសម្រាប់សិនហ្នឹងណាហើយខ្ញុំក៏ដើរមករកផ្លូវចេញមុនសិនទៅគេថាបើរកឃើញនឹងបញ្ញាទៅជួយគេវិញតែក៏ជួបអ្នកទាំងពីរល្មម បើអញ្ចឹងយើងឆាប់ទៅរកជូរីទៅ តោះ ងាប់បើចាណាគេក៏អត់ខុំមកជួយឃាតករឡើងអន់ទឹកដៃវាយឡើងដូចអាចណាបើថាមិនចេះតែទៅរៀនសាមីចាំមកធ្វើឃាតករ គ្មានបានការមែនគ្រាន់តែមនុស្សម្នាក់ក៏ចាប់មិនបានដែរ គេក៏មិនតែនិយាយថាឲ្យគេប្រែខ្លះឲ្យចូលខ្លួនឯងមក យើងជឿល្អអូយ សំមកហែងនៅមិននៅរករឿងដាក់ខ្លួនហេនៅងើបមកបានទៀតចង់ស៊ីស្បែកចឹងទៀតមែនបើឈោមើលមកគេបើខ្លាំងចូលមកនេះចូលមក ជូរី សរសេរនេះមិនក៏ឯងមកទីនេះដែរ ជូរីប្រយ័ត្ន ជូរី ជូរីនាងយ៉ាងម៉េចហី ឯងសួរនឹងផ្នែកអត់បើកទេមែនឃើញយើងត្រូវគេចាក់ទេអូឈឺ ជូរីឯងហៅឈាមច្រើនណាស់ កុំកើតអីណាចាំខ្ញុំនាំនាងទៅពេទ្យត្រង់បន្តិចទៅណា តែឥឡូវហ្នឹងខ្ញុំមកកម្លាំងខ្លាំងហើយខ្ញុំចង់សម្រាក ជូរីកុំបិទភ្នែកអីងើបមកឆ្លើយនឹងខ្ញុំសិនមក ជូរីជូរី